ជីវប្រវត្តិព្រះសិវលីអតតតិយផ្នែកខាងជនៈមានលៀបព្រះសិវលីទេលោកជាមហាសវៈមួយរូបដែលជនៈសម្បូរទៅដោយលៀបសក្ការៈយ៉ាងច្រើនលើសលប់រហូតដល់បានជាទីពឹងរបស់មិត្តសប្រមចារីទាំងឡាយថែមទាំងបានទទួលការលើកតម្កើងពីព្រះសម្មាសម្ពុទ្ធថាជាអ្នកសម្បូរទៅដោយលៀបទៀតផងប្រវត្តិព្រះសិវលីមានសម្ដែងនៅក្នុងអត្ថកថាមនោរថាបុរណីនិងអត្ថកថាធម្មបទនៃព្រាហ្មណវគ្គនិងក្នុងអត្ថកថាអសាតរូបជាតកនៃគម្ពីរខុទ្ទកនិកាយជាតកដូចមានសេចក្តីថាកាលដែលព្រះសិវលិទ្ធិមកចុះចាប់បដិសន្ធិនៅក្នុងគោរបស់ព្រះនាងសុពវាសាជាព្រះរាជធីតារបស់ព្រះបាទក្រុងកោលយៈចាប់តាំងពីកលបុត្រនោះមកចុះចាប់បដិសន្ធិនៅក្នុងគោហើយជាហេតុធ្វើឲ្យព្រះនាងសុពវាសាជាមាតាត្រង់បានទទួលគ្រឿងបណ្ដាការ500ទាំងពេលព្រឹកទាំងពេលល្ងាចភាពជានាគសម្បូរដោយលៀបសក្ការៈរបស់ព្រះនាងសុពវាសាក៏ល្បីខ្ចរខ្ចាយទៅដល់មហាជនជាច្រើនកាលបើជនទាំងអស់នោះធ្វើស្រែប្រាថ្នាចង់ឲ្យបានផលច្រើនទើបនាំគ្នាមកសាកល្បងបុណ្យបារមីរបស់ព្រះនាងសុពវាសាដែលលើខ្ចរខ្ចាយទៅនោះក៏បាននាំគ្នាយកពូជស្រូវដាក់ក្នុងភាជន្ទៈមកដើម្បីឲ្យព្រះនាងចាប់កាន់ឬក៏ប៉ះហើយនាំពូជស្រូវទាំងនោះទៅសាបព្រោះនៅក្នុងស្រែពេលដែលស្រូវទាំងនោះដាក់គ្រាប់ក្នុងមួយគូមួយគូមាន100គ្រាប់ខ្លះ1000គ្រាប់ខ្លះក៏មានដែរកាលបើយកពូជស្រូវទាំងនោះទៅព្រោះក្នុងស្រែមួយរៃក៏បានទទួលផលប្រមាណពី50ទៅ60រទេះនៅពេលដែលដឹកស្រូវដាក់ក្នុងជង្រុកជនទាំងនោះតែងសំណុំពរសូមឲ្យព្រះនាងសុពវាសាចាប់ត្រង់មាត់ទ្វារជង្រុកស្រូវដែលនៅក្នុងជង្រុកនោះសំបីនាំទៅប៉ុន្មានក៏ដោយក៏មិនចេះអស់ពេលដាំបាយក៏ដូចគ្នាតែងមកសូមឲ្យព្រះនាងចាប់ត្រង់មាត់ឆ្នាំងបាយនៅក្នុងឆ្នាំងនោះសំបីមហាជនជាច្រើននាំយកទៅទទួលទានប៉ុន្មានក៏មិនចេះអស់ទាំងនេះក៏ដោយអំណាចបុណ្យបារមីរបស់កូននៅក្នុងគួរនោះឯងប្រវត្តិព្រះសិវលីដែលតាកតងនឹងការត្រត្រង់គួរមកយូរនៅក្នុងផ្ទៃរបស់ព្រះនាងសុពវាសាក្នុងគម្ពីរខុទ្ទកនិកាយឧទានទៀតថាសម័យមួយព្រះមានព្រះភ័ក្រគង់នៅនាគន្ធដ្ឋាននិវ័ន
ទេពក្រុងកុណ្ឌិយាសម័យនោះឯងកោលយៈធីតាឈ្មោះសុពវាសាត្រត្រង់គួអស់7ឆ្នាំលំបាកក្នុងផ្ទៃអស់7ថ្ងៃកោលយៈធីតានោះលុះត្រូវទុក្ខវេទនាដ៏ខ្លាំងក្លាដូច្នេះហើយនាងក៏បានកើតការត្រិះរិះ3យ៉ាងដូច្នេះថាអោណោព្រះមានព្រះភិយព្រះអង្គនោះទ្រង់ត្រាស់ដឹងនៅញ័យធម៌ទាំងពួងចំពោះព្រះអង្គឯងដោយប្រពៃទ្រង់សម្ដែងធម៌ដើម្បីលះបង់នៅទុក្ខបែបនេះមួយអោណោព្រះសង្ឃសាវករបស់ព្រះមានព្រះភិយអង្គនោះលោកប្រតិបត្តិដោយប្រពៃព្រោះលោកប្រតិបត្តិដើម្បីលះបង់នៅទុក្ខបែបនេះមួយអោណោព្រះនិព្វានជាសុខយ៉ាងក្រៃលែងព្រោះមិនមានទុក្ខបែបនេះឡើយមួយគ្រានោះកោលយៈធីតានាមសុពវាសាបានហៅស្វាមីមកប្រាប់ថាបបិទ្ធព្រះអយ្យបុត្រសូមព្រះអង្គមកសូមព្រះអង្គចូលទៅគាល់ព្រះមានព្រះភិយលុះចូលទៅដល់ហើយសូមថ្វាយបង្គំព្រះបាទានៃព្រះមានព្រះភិយដោយសេរសាសូមព្រះអង្គទូលសួរនៅការមិនមានអពាតមិនមានទុក្ខមានកម្លាំងក្រោកឡើងរហ័សនឹងការនៅតាមសបាយតាមពាក្យរបស់ខ្ញុំម្ចាស់ថាបបពេតព្រះអង្គដ៏ចម្រើនកោលយៈធីតាឈ្មោះសុពវាសាថ្វាយបង្គំព្រះបាទាព្រះមានព្រះភិយដោយសេរសាទូលសួរនៅការមិនមានអពាតមិនមានទុក្ខមានកម្លាំងក្រោកឡើងរហ័សនឹងការនៅតាមសប្បាយមួយទៀតសូមព្រះអង្គទូលយ៉ាងនេះថាបបិទ្ធព្រះអង្គដ៏ចម្រើនកោលយៈធីតានាងសុពវាសាត្រត្រង់គួអស់7ឆ្នាំលំបាកក្នុងផ្ទៃអស់7ថ្ងៃព្រះនាងត្រូវទុក្ខវេទនាដ៏ខ្លាំងក្លាក្របសង្កត់ដូច្នេះហើយនាងបានកើតការត្រិះរិះ3យ៉ាងដូច្នេះថាអោណោព្រះមានព្រះភិយព្រះអង្គនោះទ្រង់ត្រាស់ដឹងនៅញ័យធម៌ទាំងពួងអោណោព្រះមានព្រះភិយព្រះអង្គនោះទ្រង់ត្រាស់ដឹងនៅញ័យធម៌ចំពោះព្រះអង្គឯងដោយប្រពៃទ្រង់សម្ដែងធម៌ដើម្បីឲ្យលះបង់នៅទុក្ខបែបនេះមួយអោណោព្រះសង្ឃសាវករបស់ព្រះមានព្រះភិយអង្គនោះប្រតិបត្តិដោយប្រពៃព្រោះលោកប្រតិបត្តិដើម្បីលះបង់នៅទុក្ខបែបនេះមួយអោណោព្រះនិព្វានជាសុខយ៉ាងក្រៃលែងព្រោះមិនមានទុក្ខបែបនេះឡើយមួយកោលយៈរាជបុត្រព្រះស្វាមីបានទទួលស្ដាប់ពាក្យកោលយៈធីតានាងសុពវាសាថាប្រសើរហើយប្រសើរហើយរួចចូលទៅគាល់ព្រះមានព្រះភិយលុះចូលទៅដល់ហើយ
្វាយបង្គំព្រះមានព្រះភ័ក្ត្ររួចគង់ក្នុងទីដ៏សមគួរលោកកោលយៈរាជបុត្រគង់ក្នុងទីដ៏សមគួរហើយទើបក្រាបទូលព្រះមានព្រះភ័ក្ត្រយ៉ាងនេះថាបើពិតព្រះអង្គកោលយៈធីតានាងសុពវាសាថ្វាយបង្គំព្រះបាទានៃព្រះមានព្រះភ័ក្ត្រដោយសិរសាទូលសួរការមិនមានអពាតមិនមានទុកមានកម្លាំងក្រោកឡើងរហ័សនឹងការនៅជាសុខសប្បាយរួចនិយាយផ្ដាំយ៉ាងនេះថាកោលយៈធីតានាងសុពវាសាត្រទ្រង់គួអស់7ឆ្នាំលំបាកក្នុងផ្ទៃអស់7ថ្ងៃព្រះនាងត្រូវទុក្ខវេទនាដ៏ខ្លាំងក្លាយ៉ាងនេះក្រោកសង្កត់ហើយនាងបានត្រិះរិះ3យ៉ាងដូចនេះថាឱណព្រះមានព្រះភ័ក្រព្រះអង្គនោះទ្រង់ត្រាស់ដឹងនៅញ្ញយធัวចំពោះព្រះអង្គឯងដោយប្រពៃត្រង់សំដែងធัวដើម្បីឲ្យលះបង់នៅទុក្ខបែបនេះមួយអោណព្រះសង្ឃសាវករបស់ព្រះមានព្រះភ័ក្រព្រះអង្គនោះប្រតិបត្តិដោយប្រពៃព្រោះលោកប្រតិបត្តិដើម្បីលះបង់នៅទុក្ខបែបនេះមួយអោណព្រះនិព្វានជាសុខយ៉ាងក្រៃលែងព្រោះមិនមានទុក្ខបែបនេះឡើយមួយព្រះមានព្រះភ័ក្រត្រាស់ថាចូលឲ្យសុពវាសាបានសេចក្តីសុខចូលកុំឲ្យមានរោគប្រសូតបុត្រកុំឲ្យមានរោគឯកោលយៈធីតាក៏បានសេចក្តីសុខឥតមានរោគប្រសូតបុត្រក៏ឥតមានរោគដំណាលគ្នានឹងព្រះពុទ្ធដីការបស់ព្រះមានព្រះភ័ក្រកោលយៈបុត្រនោះត្រេកអរអនុមោទនីភាសិតរបស់ព្រះមានព្រះភ័ក្រថាព្រះករុណាព្រះអង្គហើយក្រោកចាកអាសនៈថ្វាយបង្គំលាព្រះសាស្តារួចធ្វើប្រតិសិនហើយយាងសំដៅមកកាន់រាជនិវេសវិញកោលយៈរាជបុត្របានឃើញនាងសុពវាសាបានសេចក្តីសុខមិនមានរោគប្រសូតបុត្រមិនមានរោគលោកកោលយៈរាជបុត្រនោះបានឃើញហើយក៏មាននៅសេចក្តីត្រិះរិះយ៉ាងនេះថាអោណអស្ចារ្យណាស់អោណចម្លែកណាស់តើព្រះតថាគតមានរិទ្ធច្រើនមានអានុភាពច្រើនមែនមិនគូបើកោលយៈធីតានេះបានសេចក្តីសុខមិនមានរោគប្រសូតបុត្រមិនមានរោគដំណាលគ្នានឹងព្រះពុទ្ធដីការបស់ព្រះបរមគ្រូនោះសោះកោលយៈរាជបុត្រមានចិត្តត្រេកអររីករាយកើតបេតិសោមនស្សយ៉ាងខ្លាំងក្លាក្រណោះព្រះនាងសុពវាសាបានហៅស្វាមីមកថាបើពិតព្រះអយ្យបុត្រសូមព្រះអង្គមកសូមព្រះអង្គចូលទៅគាល់ព្រះសម្ពុទ្ធ
លោកចូលទៅដល់ហើយសូមថ្វាយបង្គំព្រះបាទាព្រះសម្ពុទ្ធដោយសេរសាតាមពាក្យរបស់ខ្ញុំថាព្រះនាងសុពវាសាថ្វាយបង្គំព្រះបាទានៃព្រះសម្ពុទ្ធដោយសេរសារួចសូមព្រះអង្គក្រាបទូលយ៉ាងនេះថាបបិទ្ធព្រះអង្គដ៏ចម្រើនព្រះនាងសុពវាសាត្រទ្រង់គួរអស់7ឆ្នាំមានការលំបាកក្នុងផ្ទៃអស់7ថ្ងៃឥឡូវនេះព្រះនាងបានសេចក្តីសុខមិនមានរោគប្រសូតបុត្រមិនមានរោគនាងសូមនិមន្តភិក្ខុសង្ឃមានព្រះពុទ្ធជាព្រះប្រធានដោយភួតអស់7ថ្ងៃបើពេតព្រះអង្គដ៏ចម្រើនបើដូច្នោះសូមព្រះដ៏មានព្រះភិក្ខុព្រមទាំងព្រះភិក្ខុសង្ឃទ្រង់ទទួលភួតចំនួន7ថ្ងៃរបស់ព្រះនាងសុពវាសាលោករាជបុត្រនោះទទួលស្ដាប់ពាក្យព្រះនាងសុពវាសាហើយពោលថាប្រសើរហើយរួចក៏ចូលទៅគាល់ព្រះមានព្រះភិក្ខុលោះចូលទៅដល់ហើយថ្វាយបង្គំព្រះមានព្រះភិក្ខុរួចគង់ក្នុងទីដ៏សមគួរលោករាជបុត្រនោះគង់ក្នុងទីដ៏សមគួរហើយបានក្រាបទូលព្រះមានព្រះភិក្ខុតាមពាក្យរបស់ព្រះនាងសុពវាសាផ្ដាំឲ្យព្រះអង្គទ្រង់ជ្រាបអំពីបំណងចង់បរិច្ចាគទានសម័យនោះឯងឧបាសកម្នាក់និមន្តភិក្ខុសង្ឃមានព្រះពុទ្ធជាប្រធានដោយភួតក្នុងថ្ងៃស្អែកឧបាសកនោះជាឧបត្ថាករបស់ព្រះមហាមោគ្គលានគ្រានោះព្រះមានព្រះភិក្ខុត្រង់ត្រាស់ប្រាប់ព្រះមហាមោគ្គលានថាម្នាលមោគ្គលានអ្នកចូលមកអ្នកចូលទៅរកឧបាសកនោះលោះចូលទៅដល់ហើយចូលនិយាយនឹងឧបាសកនោះដូចនេះថាម្នាលអវុសោព្រះនាងសុពវាសាបាននិមន្តភិក្ខុសង្ឃមានព្រះពុទ្ធជាព្រះប្រធានដោយភួតអស់7ថ្ងៃខ្លួនអ្នកចាំធ្វើក្រោយព្រោះឧបាសកនោះជាឧបត្ថាករបស់លោកស្រាប់ហើយព្រះមហាមោគ្គលានទទួលព្រះពុទ្ធដីកាព្រះមានព្រះភិក្ខុថាព្រះករុណាព្រះអង្គរួចចូលទៅរកឧបាសកនោះលោះចូលទៅដល់ហើយក៏និយាយនឹងឧបាសកនោះដូចដែលព្រះសម្ពុទ្ធទ្រង់បានប្រាប់ឧបាសកនោះនិយាយថាបបិទ្ធលោកម្ចាស់ដ៏ចម្រើនបើលោកម្ចាស់ធានាចំពោះធម៌3យ៉ាងគឺ1ភោគៈ2ជីវិត3សទ្ធាសូមឲ្យព្រះនាងសុពវាសាធ្វើភួត7ថ្ងៃសិនចុះខ្លួនខ្ញុំនឹងធ្វើក្រោយព្រះមហាមោគ្គលានពោលថាម្នាលអវុសោខ្លួនអាត្មាធានាឲ្យអ្នកតែធัว2យ៉ាងគឺ1ភោគៈ2ជីវិតឯខ្លួនអ្នកត្រូវតែធានាសទ្ធាខ្លួនឯងចុះឧបាសកនោះនិយាយថាបបិទ្ធលោកម្ចាស់ដ៏ចម្រើនបើលោកម្ចាស់ធានាចំពោះតែធัว2យ៉ាងគឺភោគៈ1ជីវិត1សូមឲ្យព្រះនាងសុពវាសាធ្វើភួត7ថ្ងៃសិនចុះ
ខ្លួនខ្ញុំម្ចាស់ចាំធ្វើក្រោយចុះលំដាប់នោះព្រះមហាមោគ្គល្លានបានពញ្ញុលឧបាសកនោះឲ្យយល់រួចហើយក៏បានចូលទៅគាល់ព្រះមានព្រះភិក្ខុលុះចូលទៅដល់ហើយក្រាបបង្គំទូលព្រះមានព្រះភិក្ខុថាបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គបានពញ្ញុលឧបាសកនោះឲ្យយល់ហើយសូមឲ្យព្រះនាងសុពវាសាធ្វើភួត7ថ្ងៃសិនចុះឧបាសកនោះចាំធ្វើខាងក្រោយព្រះរាជអរោរបស់ព្រះនាងក៏បានជួយចាត់ចែងកិច្ចការថ្វាយទៀនដោយកាន់យកបំពង់ដាក់ទឹកធម្មក្រោដោយចាំត្រងទឹកប្រគិនភិក្ខុសង្ឃអស់7ថ្ងៃចាប់តាំងពីថ្ងៃដែលប្រសូតហើយមូលហេតុដែលដាក់ព្រះនាមឲ្យដល់ព្រះរាជអរោដែលប្រសូតថ្មីថ្មីនោះពីព្រោះព្រះរាជអរោនោះបានធ្វើព្រះតីដែលពោពេញទៅដោយសេចក្តីទុក្ខដ៏ខ្លាំងក្លារបស់ពពួកញាតិទាំងឡាយឲ្យស្ងប់រម្ងាប់ទៅទើបនាំគ្នាដាក់ព្រះនាមឲ្យទារកនោះថាសៃវលីសៃវលីកុមារដែលអាចជួយធ្វើកិច្ចការងារបាននោះពីព្រោះលោកនៅក្នុងគរ7ឆ្នាំ7ថ្ងៃមកហើយតែក្នុងអត្ថកថាធម្មបទបានសម្ដែងថា7ឆ្នាំ7ខែ7ថ្ងៃលំដាប់នោះព្រះនាងសុពវាសាអង្គាភិក្ខុសង្ឃមានព្រះពុទ្ធជាប្រធានអស់7ថ្ងៃឲ្យឆ្អែតស្កប់ស្កល់ដោយខាតនយៈភោជនិយហាដឧត្តមដោយដៃខ្លួនឯងថោសង្ឃហាមឃាត់រួចហើយក៏ឲ្យទារកនោះថ្វាយបង្គំព្រះមានព្រះភិក្ខុនិងព្រះភិក្ខុសង្ឃគ្រានោះព្រះសរិបុត្របានសួរទារកនោះយ៉ាងនេះថាមនាលទារកកាលនេះនៅក្នុងគរល្មមអត់ទ្រាំបានដែរឬល្មមប្រព្រឹត្តទៅបានដែរឬមិនមានទុកតិចតួចទេឬទារកនោះទូលតបថាបបិទ្ធព្រះសរីបុត្រដ៏ចម្រើនខ្ញុំព្រះករុណាល្មមអត់ទ្រាំបានមកពីណាល្មមប្រព្រឹត្តទៅបានមកពីណាព្រោះខ្ញុំនៅក្នុងផ្ទៃប្រឡាក់ដោយឈាមអស់7ឆ្នាំមកហើយក្រណោព្រះនាងសុពវាសាមានចិត្តត្រេកអររីករាយកើតបីទេសោមនោដោយសេចក្តីនឹកកោតក្នុងចិត្តថាបុត្រអាត្មាអញចេះប្រឹក្សាជាមួយនឹងព្រះធម្មសេនាបតីសរិបុត្របានលំដាប់នោះព្រះសុគតបានជ្រាបថាព្រះនាងសុពវាសាមានចិត្តត្រេកអររីករាយកើតបីទេសោមនោហើយទើបត្រាស់នឹងព្រះនាងយ៉ាងនេះថាមនាលនាងសុពវាសានាងចង់បានបុត្រដតីបែបនេះតទៅទៀតដែរឬព្រះនាងសុពវាសាទូលថាបបិទ្ធព្រះសាស្តាដ៏ចម្រើនខ្ញុំម្ចាស់ចង់បានបុត្រដតីបែបនេះ7នាក់ទៀតលោកព្រះមានព្រះភិក្ខុទ្រង់ជ្រាបច្បាស់សេចក្តីនោះហើយទើបទ្រង់បន្លឺនៅឧទាននេះក្នុងវេលានោះថាអារម្មណ៍មិនជាទីត្រេកអរ
មិនជាទីស្រឡាញ់អារម្មណ៍ជាទុក្ខរមែងក្របសង្កត់នៅបុគ្គលអ្នកប្រមាទដោយសភាពជាទីត្រេកអរដោយសភាពជាទីស្រឡាញ់ដោយសភាពនៃសេចក្តីសុខពេលនោះព្រះនាងសុពវាសាបានចូលទៅសួរព្រះស្រីបុត្រថាបបិទ្ធលោកម្ចាស់ដ៏ចម្រើនអំបញ្ញមិញនេះតើបុត្ររបស់ខ្ញុំម្ចាស់បាននិយាយរឿងអ្វីជាមួយនឹងលោកម្ចាស់ដែរព្រះស្រីបុត្រតបថាអាត្មាបានសន្ទនាជាមួយនឹងទារកនេះអំពីសេចក្តីទុក្ខដែលនៅក្នុងគួរអស់7ឆ្នាំនឹងការបព្វជិយទៀងកុមារនេះក៏បានពោលថាប្រសិនបើបានទទួលការអនុញ្ញាតដើម្បីបព្វជិយក៏នឹងបព្វជិយដែរព្រះនាងសុពវាសាទើបត្រាស់អនុញ្ញាតថាល្អហើយទើបនាំព្រះសិវលីកុមារទៅកាន់អារាមកាលដែលព្រះសិវលីបានបព្វជិយហើយព្រះថេរៈក៏បានប្រាប់នៅកម្មដ្ឋាន5យ៉ាងបានដល់កេសាសក់លោមារោមអ្នកខាក្រចកទន់តាថ្មិញតាក់ចោស្បែកដោយប្រាប់ជាអនុឡោមនិងបដិឡោមថាណែសិវលីសម្រាប់អ្នកមិនមានរឿងអ្វីដតីដែលត្រូវរៀនក្រៅពីនេះចូលអ្នកពិចារណាអំពីសេចក្តីទុក្ខដែលអ្នកបានជួបប្រសពអស់7ឆ្នាំ7ថ្ងៃមកហើយព្រះសិវលីតបថាបបិទ្ធលោកម្ចាស់ជាទីគោរពការបព្វជិយរបស់ខ្ញុំជាភារៈរបស់លោកម្ចាស់ការធ្វើឲ្យជាច្បាស់នៅធัวគឺជាភារៈខ្លួនខ្ញុំព្រះអង្គឯងផ្ទាល់ការសម្រេចនៅគុណវិសេសរបស់ព្រះសិវលីរាប់ថាជាសាវកដែលសម្រេចមគ្គផលបានឆាប់រហ័សមួយរូបដែរបុគ្គលដែលបានសម្រេចនៅធัวនេះក៏មិនចាំបាច់ត្រូវការស្ថានទីប្រតិបត្តិធัวដែររឿងដែលផ្លែកតាកតងជាមួយការបានសម្រេចមគ្គផលគឺជាគុណធัววិសេសរបស់ព្រះសិវលីទាំងនេះព្រោះមានរឿងដែលផ្លែកគួរឲ្យអស្ចារ្យក្នុងពេលដែលដាក់កំបិតកោដើម្បីកោព្រះកេសាគ្រាដំបងសិវលីបានសម្រេចសោតាបត្តិផលកោកំបិតលើកទី2ក៏បានសម្រេចសកតាគាមិផលកោកំបិតលើកទី3បានសម្រេចអនាគាមិផលលុះពេលកោកេសារួចជាស្រេចក៏បានសម្រេចអរហត្តផលការសម្រេចជាព្រះអរហន្តរបស់ព្រះសិវលីបានកើតព្រមដំណើរគ្នានឹងពេលដែលកោព្រះកេសារួចស្រេចមិនមុនមិនក្រោយគ្នាឡើយចាប់ផ្ដើមតាំងពីថ្ងៃដែលបានបព្វជិយមកបច្ច័យ4មានចីវរបិណ្ឌបាតនិងកលៀនបច្ច័យភេសជ្ជៈបានកើតឡើងជាច្រើនដល់ព្រះសិវលីរហូតបានជាទីពឹងរបស់សព្រមចារីទាំងឡាយទៀតផងកាលជាខាងក្រោយមកព្រះបរមសាស្តាទ្រង់គង់ប្រថាប់
នៅក្នុងក្រុងសាវត្ថីគ្រានោះព្រះសិវលីបានក្រាបទូលថាបបិទ្ធព្រះមានព្រះភ័ក្រខ្ញុំព្រះអង្គចង់សាកល្បងមើលបុណ្យបារមីរបស់ខ្ញុំព្រះអង្គសូមព្រះអង្គទ្រង់ប្រទានភិក្ខុ500រូបឲ្យដល់ខ្ញុំព្រះអង្គកាលបើព្រះសិវលីបានទទួលការអនុញ្ញាតហើយពេលនោះក៏មានអ្នកនាំចង្ហាន់បិណ្ឌបាតជាច្រើនទៅប្រគៀនដល់ភិក្ខុ500រូបនោះដោយមិនបានពោលប្រាប់ឬរៃអង្គីប្រកាសណានិមួយឡើយម្នាក់ម្នាក់មកដោយសទ្ធារបស់ខ្លួនឯងគ្រានោះព្រះសិវលិទ្ធេបានសម្រេចជាព្រះអរហន្តហើយបានពោលគាថាដែលមានចរិតទុកក្នុងគម្ពីរខុទ្ទកនិកាយថេរគាថាថាសង្កប្បធัวទាំងនោះមានเนคัมมะสังกัปปะជាដើមសម្រេចហើយដល់ខ្ញុំខ្ញុំមានសេចក្តីត្រូវការនឹងចូលទៅកាន់ខ្ទមដែលជាខ្ទមនាំឲ្យខ្ញុំបានដល់នៅវិជ្ជានិងវិមុតលះបង់នៅមាននានុស័យគាថានេះពោលក្នុងពេលដែលព្រះសិវលីលោកបានសម្រេចជាព្រះអរហន្តសំតាមសេចក្តីប្រាថ្នាហើយព្រះសិវលីជាអ្នកបរិបូរទៅដោយលាភសក្ការៈមិនថាលោកនិមន្តទៅកាន់ទីណានោះទេលាភសក្ការៈរមែងកើតឡើងក្នុងទីនោះយ៉ាងច្រើនសន្ធឹកសន្ធាប់មានរឿងដំណាលទុកក្នុងអត្ថកថាមនោរថពរណីដោយមានសេចក្តីថាលើកទី1ក្នុងពេលដែលព្រះសម្មាសម្ពុទ្ធទ្រង់គង់ប្រថាប់នៅក្នុងក្រុងសាវត្ថីព្រះសិវលីបានក្រាបទូលសូមភិក្ខុសង្ឃ500រូបអំពីព្រះមានព្រះភ័ក្រដើម្បីសាកល្បងបុណ្យបារមីរបស់លោកក៏បានទទួលពុទ្ធានុញ្ញាតដោយបានពោរួចមកហើយដោយពេលនោះមានទេវតាដែលអាស្រ័យនៅដើមជ្រៃបានថ្វាយទានអស់7ថ្ងៃលើកទី1កន្លែងដើមជ្រៃលើកទី2កន្លែងភ្នំបណ្ឌវៈលើកទី3កន្លែងស្ទឹងអចិរវតីលើកទី4កន្លែងវរៈសាគរលើកទី5កន្លែងព្រៃហិមពៀនលើកទី6កន្លែងស្រះឆតួនលើកទី7កន្លែងភ្នំគន្ធមាតលើកទី8កន្លែងព្រៃដើមគគីក្នុងស្ថានទីគ្រប់កន្លែងទាំងនេះមានទេវតាទាំងឡាយថ្វាយទានដល់ព្រះភិក្ខុសង្ឃមួយកន្លែងមួយកន្លែង7ថ្ងៃចំណែកភ្នំគន្ធមាតនោះនាគទត្តទេវរាជបានថ្វាយបិណ្ឌបាតដែលលាយដោយទឹកដោះស្រស់អស់6ថ្ងៃមួយថ្ងៃទៀតបានថ្វាយបិណ្ឌបាតដែលលាយដោយទឹកដោះថ្លាភិក្ខុសង្ឃទាំងឡាយបានឃើញបិណ្ឌបាតនាគកទេវរាជហើយក៏នឹកសង្ស័យទើបសួរថាការរួតទឹកដោះនិងការរងាស់ទឹកដោះរបស់ទេវរាជមិនឃើញមានចម្រោកពិតប្រកបសោះបណ្ឌបាតដែលលាយទឹកដោះស្រស់នេះ
កើតឡើងដល់ទេវរាជបានយ៉ាងណានាគៈទេវរាជតបថាបបិទ្ធលោកម្ចាស់ដ៏ចម្រើនទាំងឡាយទឹកដ៏ស្រស់ដែលលោកម្ចាស់កំពុងតែឃើញនេះជាអានិសង្សដែលខ្ញុំប្រករណាធ្លាប់បានថ្វាយសលកភពទឹកដ៏ស្រស់មកហើយតាំងពីសាសនានៃព្រះសម្ពុទ្ធកស្សបៈទុសពលមកម្លេះកាលជាខាងក្រោយមកព្រះមានប្រភិយត្រង់អាស្រ័យហេតុការដែលទេវតាអាស្រ័យនៅត្រង់ព្រៃកុកីបានថ្វាយចង្ហាន់បិណ្ឌបាតដល់ភិក្ខុសង្ឃ500រូបជាមូលដ្ឋានទើបត្រង់ត្រាសរសើរព្រះសិវលិទ្ធេដូចមានប្រកាសក្នុងគម្ពីរអង្គុត្រនិកាយឯកនិបាតដូចមានសេចក្តីថាអេតតិគៀងភិក្ខវេមិមិសាវកានាំងភិក្ខុនាំងលាភីនាំងយតិទៀងសិវលីមនាលភិក្ខុទាំងឡាយសិវលីជាអ្នកប្រសើរជាងភិក្ខុទាំងឡាយដែលជាសាវៈរបស់តថាគតផ្នែកខាងជនៈមានលៀបបន្ទាប់ពីនេះទៅនឹងពោលដល់រឿងទេវតាដែលអាស្រ័យនៅក្នុងព្រៃកុកីនោះដែលមានការតាក់ទងជាមួយនឹងព្រះរេវតៈមានសម្ដែងទុកក្នុងអធកថាធម្មបទនៃអរហន្តវគ្គដូចមានសេចក្តីថាសម័យមួយព្រះមានប្រភិយព្រមដោយព្រះភិក្ខុសង្ឃ500រូបស្ដេចយាងទៅសួរសុខទុក្ខព្រះរេវតៈកាលបើស្ដេចយាងទៅដល់ផ្លូវបំបែកជាពីរនៅមាត់ព្រៃមួយកន្លែងគ្រានោះព្រះអនន្តទេក្រាបបង្គំទូលសួរព្រះមហាវីរៈថាផ្លូវដែលទៅកាន់កន្លែងព្រះរេវតៈមានពីរផ្លូវមួយគឺផ្លូវវៀងមានចម្ងាយ60យោជន៍មានពួកមនុស្សផ្លូវមួយទៀតជាផ្លូវត្រង់មានចម្ងាយ30យោជន៍សម្បូរទៅដោយពួកអមនុស្សតើទៅផ្លូវមួយណាព្រះមានព្រះភ័ក្ត្រត្រាស់សួរថាមនីអនន្តសេវលីមកជាមួយពួកយើងដែរឬទេព្រះអនន្តក្រាបបង្គំទូលថាមកដែរព្រះអង្គគ្រានោះព្រះមានព្រះភ័ក្ត្រត្រាស់ថាបើសិវលីមកជាមួយពួកយើងដែរចូលនាំគ្នាទៅកាន់ផ្លូវត្រង់ហេតុដែលព្រះអង្គត្រាស់ដូច្នេះក៏ដើម្បីសាសល្បងបុណ្យបារមីរបស់ព្រះសិវលីព្រះបរមសាស្តាមិនបានត្រាស់ថាតថាគតជានាគធានាចង្ហាន់បិណ្ឌបាតដល់ពួកអ្នកទាំងឡាយចូលពួកអ្នកទាំងអស់គ្នាទៅតាមផ្លូវត្រង់ទៀងដែលត្រង់ជ្រាបថាស្ថានទីនេះជាផុសតាងសម្ដែងបញ្ជាក់ឲ្យឃើញថាព្រះសិវលីជាអ្នកបរិបូរទៅដោយលាភសក្ការៈពេលដែលព្រះសម្ពុទ្ធត្រង់ពុទ្ធដំណើរទៅតាមផ្លូវត្រង់នោះមានពួកទេវតាបានប្រឹក្សាគ្នាថាពួកយើងនឹងធ្វើសក្ការៈដល់លោកម្ចាស់សិវលីរបស់យើងហើយក៏ឲ្យនិមិត្តសាលាចម្ងាយផ្លូវមួយយួចមួយកន្លែងមួយយួចមួយកន្លែងរហូតទៅដល់ព្រៃកុកីលុះពេលព្រឹកឡើងពួកទេវតាទាំងអស់នោះបាននាំគ្នាយកបបរយគូជាដើមសួររកថា
តើលោកម្ចាស់សេវលីរបស់យើងគង់ក្នុងទីណាព្រះសេវលីទើបប្រាប់ឲ្យទេវតាទាំងអស់នោះនាំចង្ហាន់ទៅប្រគៀនដល់ព្រះសង្ឃគ្រប់គ្រប់អង្គព្រមទាំងថ្វាយដល់ព្រះភគវាផងព្រះមានព្រះភ័ក្រព្រមទាំងព្រះភិក្ខុសង្ឃដែលតាមព្រះអង្គទៅនោះបានប្រសពសោយផលនៃបុណ្យបារមីរបស់ព្រះសីវលិទ្ធេរហូតអស់ផ្លូវចម្ងាយ30យោជន៍ពេលមកដល់កន្លែងនៅរបស់ព្រះរេវតៈទៀងការសម្រាកនៅនឹងពេលត្រឡប់ទៅវិញក៏អាស្រ័យបុណ្យរបស់ព្រះសីវលីដែររហូតត្រឡប់មកដល់វត្តពពេរាមវិញជាវត្តដែលមហាឧបាសិកាវិសាខាសាងថ្វាយក្នុងក្រុងសាវត្ថីកាលតមកភិក្ខុទាំងឡាយចាប់អារម្មណ៍ក្នុងជីវប្រវត្តិដ៏ប្លែកចម្លែករបស់ព្រះសីវលីទើបនាំគ្នាសន្ទនាគ្នាថាហេតុអ្វីណោះទើបធ្វើឲ្យព្រះសីវលិទ្ធេស្ថិតនៅក្នុងគัวរបស់ព្រះមាតាអស់7ឆ្នាំ7ថ្ងៃតើដោយហេតុដូចម្ដេចណោះទើបធ្វើឲ្យលោកធ្លាក់ទៅសោយទុក្ខក្នុងនរកតើដោយហេតុអ្វីណោះទើបធ្វើឲ្យលោកជានាគបរិបូរដោយលាភសក្ការៈយ៉ាងនេះកាលបើព្រះមានព្រះភ័ក្រទ្រង់បានស្ដាប់ពាក្យសន្ទនាគ្នានៃភិក្ខុទាំងឡាយនោះហើយទើបទ្រង់ត្រាស់សម្ដែងនៅពុព្ភកម្មឬក៏ជីវប្រវត្តិអតីតជាតិរបស់ព្រះសីវលីឲ្យភិក្ខុទាំងឡាយនោះអស់សេចក្តីសង្ស័យពុព្ភកម្មអំពីអតីតជាតិរបស់ព្រះសីវលីដែលមានសម្ដែងប្រកបក្នុងអត្ថកថាមនោរដ្ឋបូរណីនិងអត្ថកថាធម្មបទនៃអរហន្តវៈខាងចុងនៃរឿងរបស់ព្រះរេវតៈនិងក្នុងអត្ថកថាជាដកដែលអធិប្បាយសេចក្តីព្រះបលីអសាតរូបៈជាដកនៃសត្តនិបាតគម្ពីខុទ្ទកនិកាយជាដកនិងក្នុងគម្ពីខុទ្ទកនិកាយអបទានថាព្រះមានព្រះភ័ក្រព្រះនាមបតមតរៈមានបញ្ញាចក្ខុក្នុងធัวទាំងពួងទ្រង់ជានាយកបានកើតឡើងក្នុងកាប់ទី100000អំពីកាប់នេះសិលរបស់ព្រះអង្គរាប់មិនបានសមាធិឧបមាដូចកែវវជីយានដ៏ប្រសើរក៏រាប់មិនអស់ទៀងវិមុតក៏រកអ្វីប្រៀបផ្ទឹមគ្មានព្រះទស្សពលទ្រង់សម្ដែងធัวក្នុងទីប្រជុំដ៏កោះកដោយសមណៈនិងព្រាមដល់ពួកមនុស្សទេវតានាគនិងព្រហ្មព្រះពុទ្ធទ្រង់ឃ្លាវឃ្លាក្នុងពួកបរិស័ទស្ដេចទ្រង់តែងតាំងសាវករបស់ព្រះអង្គដែលជានាគសម្បូរដោយលាភមានបុណ្យទ្រទ្រង់នៅសេចក្តីរុងរឿងក្នុងតំណែងជាអេតតគ្គៈកាលនោះខ្ញុំកើតជាក្សត្រក្នុងនគរឈ្មោះហង្សសៈបានលើព្រះពុទ្ធដេកានៃព្រះសម្ពុទ្ធផង
ឬគុណនៃសាវកច្រើនផងខ្ញុំបាននិមន្តព្រះសក្យមុនីព្រមទាំងសាវកឲ្យឆាន់ចង្ហាន់អស់7ថ្ងៃលុះថ្វាយមហាទានរួចហើយទើបប្រាថ្នានៅដំណែងនោះគ្រានោះព្រះពុទ្ធជាបុរសដ៏ប្រសើរជាអ្នកប្រាជ្ញទ្រង់ឃើញខ្ញុំក្រាបទៀបព្រះបាទក៏ទ្រង់ត្រាស់ពាក្យនេះដោយព្រះសូរសៀងដ៏ពិរោះលំដាប់នោះពួកមហាជនទាំងពួកទេវតាគុណធប់ពួកព្រមមានរិទ្ធច្រើននិងពួកសមណៈព្រាហ្មណ៍មានប្រាថ្នាដើម្បីស្ដាប់នៅព្រះពុទ្ធដីកានៃព្រះមានព្រះភិក្ខុហើយក៏នាំគ្នាផ្គងអញ្ជលីនមស្ការថាបើពេតព្រះអង្គជាបរោះអាចិន័យខ្ញុំសូមនមស្ការចំពោះព្រះអង្គបើពេតព្រះអង្គជាបរោះខ្ពង់ខ្ពស់ខ្ញុំសូមនមស្ការចំពោះព្រះអង្គបើពេតព្រះមហាមុនីខ្ញុំព្រះអង្គទាំងឡាយចង់ស្ដាប់នៅអានិសង្ឃនៃមហាទានដែលមហាក្សត្រទ្រង់បានថ្វាយអស់7ថ្ងៃសូមព្រះអង្គទ្រង់ព្យាករនៅផលនៃមហាទាននោះផងលំដាប់នោះព្រះមានព្រះភិក្ខុទ្រង់ត្រាស់ថាមនាលអ្នកទាំងឡាយចូលប្រុងស្មារតីដើម្បីស្ដាប់ភាសិតតថាគតដូចតទៅនេះចុះតេកណាទានដែលព្រះមានព្រះភិក្ខុបានតម្កល់ទុកក្នុងព្រះពុទ្ធព្រមទាំងព្រះសង្ឃដែលជាអ្នកមានគុណសម្បត្តិប្រមាណមិនបានតេកណាទាននោះនឹងរកអ្នកណាពោលថាមានអានិសង្ឃប៉ុណ្ណេះឬប៉ុណ្ណោះបានឡើយត្បិតតេកណាទាននោះមានផលប្រមាណមិនបានទេមួយទៀតព្រះមហាក្សត្រដែលមានភោគៈច្រើននេះប្រាថ្នានៅដំណែងដ៏ខ្ពង់ខ្ពស់ថាសុទេសនភិក្ខុជាអ្នកមានលៀបដ៏ទូលាយទាំងឡាយយ៉ាងណាអាត្មាអញសូមឲ្យបាននៅលៀបយ៉ាងនោះព្រះមហាក្សត្រនេះនឹងបាននៅដំណែងនេះក្នុងកាលជាអនាគតជាពិតប្រាកដក្នុងកាលទី100000អំពីកាលនេះមានមហាបុរសសម្ភពក្នុងត្រកូលស្ដាច់អោកាកៈនឹងបានជាព្រះសាស្តាព្រះនាមគូដំនឹងត្រាស់ដឹងក្នុងលោកព្រះមហាក្សត្រនេះនឹងបានជាអរោដែលព្រះធម្មនិមិត្តឲ្យជាអ្នកទទួលមរតកក្នុងធัวនៃព្រះគូដំនោះជាសាវកនៃព្រះសម្ពុទ្ធព្រះនាមថាសិវលីដោយអំពើដែលខ្លួនធ្វើល្អនេះផងដោយការតម្កល់ទុកនៅចេតនានោះផងលោកខ្ញុំលះបង់រាងកាយជារបស់មនុស្សហើយក៏បានទៅកើតក្នុងឋានតាវតឹងព្រះមានព្រះភិក្ខុព្រះនាមវិបស្សីមានព្រះនេត្រដូចមាសឃើញនៅធัวទាំងពួងស្ដេចកើតឡើងក្នុងកាលទី91អំពីភតកាលនេះកាលនោះខ្ញុំជាអ្នកចេះថែរសារវិសរវីនិងចេះឈឺឆ្អាលក្នុងការងាររបស់ត្រកូលមួយនៅក្នុងនគរពន្ធុមវតីគ្រានោះពួកជនមួយក្រុម
បានឲ្យជាងកសាងបរិវេណយ៉ាងធំថ្វាយដល់ព្រះពុទ្ធព្រះនាមវិបស្សីទ្រង់ស្វែងរកគុណដ៏ធំលុះធ្វើបរិវេណនោះរួចស្រេចហើយពួកជនទាំងនោះនាំគ្នាថ្វាយមហាទានប្រកបដោយបង្អែមខ្ញុំពិនិត្យមើលក្នុងមហាទាននោះមិនឃើញមានទឹកដោះជូរថ្មីនិងទឹកឃ្មុំសោះគ្រានោះខ្ញុំកំពុងតែកាន់ទឹកដោះថ្មីនិងទឹកឃ្មុំដើរទៅកាន់ផ្ទះនៃម្ចាស់កាងារស្រាប់តែពួកអ្នកស្វែងរកវត្ថុនោះបានជួបនឹងខ្ញុំបានឲ្យថ្លៃ200កហាបណៈរហូតដល់1000កហាបណៈក៏នៅតែមិនបានលំដាប់នោះខ្ញុំគិតថាវត្ថុនោះមិនមែនជារបស់ថោកទាបពួកជនទាំងនេះគ្រប់គ្នាធ្វើសក្ការៈចំពោះព្រះតថាគតយ៉ាងណាអាត្មាអញនឹងធ្វើសក្ការៈចំពោះព្រះតថាគតព្រមទាំងព្រះភិក្ខុសង្ឃយ៉ាងនោះដែរគ្រានោះខ្ញុំបាននាំយកទឹកដោះជូរនិងទឹកឃ្មុំចាក់លាយគ្នាហើយថ្វាយដល់ព្រះភិក្ខុវីព្រមទាំងភិក្ខុសង្ឃក្នុងកាលនោះដោយអំពើដែលខ្ញុំធ្វើល្អនោះផងដោយការតម្កល់ទុកនៅចេតនានោះផងលោកខ្ញុំលះបង់រាងកាយជារបស់មនុស្សហើយបានទៅកើតក្នុងឋានតាវតឹងទេវលោកតពីនោះមកខ្ញុំកើតជាស្ដេចមានយសធំក្នុងក្រុងពារាណសីជាអ្នកប្រទូសចំពោះសត្រូវបានបិទទ្វារនគរគ្រានោះពួកអ្នកនគរដែលត្រូវខ្ញុំបិទទ្វារឡោមពួតអស់7ឆ្នាំ7ថ្ងៃខ្ញុំកើតការក្តៅក្រហាយចិត្តឡើងលំដាប់អំពីនោះមកខ្ញុំទៅកើតក្នុងនរកដ៏លាមកខ្លាំងក្លាព្រោះផលនៃអំពើនោះឯងក្នុងបច្ឆមភពឥឡូវនេះខ្ញុំកើតក្នុងកោលយៈបុរីមាតារបស់ខ្ញុំឈ្មោះសុបវាសាបិតារបស់ខ្ញុំឈ្មោះមហាលេលិច្ឆវីខ្ញុំនៅជាទុកក្នុងផ្ទៃមាតាអស់7ឆ្នាំខ្ញុំវង្វេងក្នុងផ្ទៃអស់7ថ្ងៃពេញពូទៅដោយមហាទុក្ខព្រោះហេតុតែបិទទ្វារនគរដោយអាងបុណ្យនៃខ្លួនជាក្សត្រមាតារបស់ខ្ញុំកើតទុក្ខយ៉ាងនោះដែរព្រោះឲ្យឆន្ទៈដល់ខ្ញុំក្នុងថ្ងៃដែលប្រសូតចេញមកខ្ញុំប្រសូតចេញមកដោយសុវត្ថិភាពព្រះពុទ្ធអនុគ្រោះក៏បានចូលទៅកាន់ភ្នួសព្រះសិរីបុត្រជាឧបជារបស់ខ្ញុំព្រះមោគ្គល្លានមានឫទ្ធិច្រើនមានប្រាជ្ញាច្រើនបានកោសក់ហើយព្រានប្រដៅខ្ញុំកាលដែលសក់ដាច់អស់ខ្ញុំក៏បានសម្រេចព្រះអរហន្តពួកទេវតាអ្នកនិងពួកមនុស្សតែងបង្អោនបច្ច័យទាំងឡាយមកឲ្យខ្ញុំខ្ញុំមានចិត្តរីករាយបានបូជាព្រះពុទ្ធព្រះនាមបតមត្រៈនិងព្រះសាស្តាព្រះនាមវិបស្សីដោយបច្ច័យទាំងឡាយដ៏វិសេសព្រោះហេតុនោះទើបខ្ញុំបាននៅលៀបដ៏ទូលាយខ្ពង់ខ្ពស់គ្រប់ទីកន្លែងគឺព្រៃស្រុកទ
ីទឹកទីគោកដោយផលដ៏វិសេសនៃកម្មទាំងនោះយ៉ាងនេះឯងកាលណាព្រះបរមគ្រូជានាយកព្រះអង្គជាកំពូលនៃលោកដឹកនាំសត្វស្ដេចយ៉ាងទៅជួបនឹងព្រះថេរៈឈ្មោះរេវតៈមួយអន្លើដោយភិក្ខុ 30,000 រូបវេលានោះព្រះពុទ្ធទ្រង់មានយសធំមានព្យាយាមធំជានាយកនៃលោកព្រមទាំងព្រះភិក្ខុសង្ឃត្រូវខ្ញុំបំរើដោយបច្ច័យទាំងឡាយដែលពួកទេវតាបង្អោនចូលមកដើម្បីប្រយោជន៍ដល់ខ្ញុំហើយទ្រង់ជួបនឹងព្រះថេរៈឈ្មោះរេវតៈលំដាប់នោះទ្រង់យាងទៅកាន់វត្តចេតពុនវិញក៏តាំងខ្ញុំក្នុងតំណែងជាអេតតគិយព្រះមហាមុនីទ្រង់ទំនុកបំរុងសត្វលោកទាំងពួងស្ដាច់សរសើរខ្ញុំក្នុងកណ្ដាលពួកបរិស័ទថាមនាលភិក្ខុទាំងឡាយបណ្ដាសិស្សទាំងឡាយរបស់តថាគតមានតែភិក្ខុសៃវលីមួយទេជាអ្នកប្រសើរជាងពួកភិក្ខុអ្នកស្វលៀបកិលេសទាំងឡាយខ្ញុំដុតបំផ្លាញហើយភពទាំងពួងខ្ញុំដកចោលហើយខ្ញុំជាអ្នកមិនមានអាសវៈព្រោះបានកាត់ចំណងដូចជាដំរីកាត់នៅទន្លេញអោខ្ញុំមកល្អហើយក្នុងសំណាក់ព្រះពុទ្ធរបស់ខ្ញុំវិជ្ជា3ខ្ញុំបានដល់ហើយសាសនារបស់ព្រះពុទ្ធខ្ញុំបានធ្វើហើយបដិសម្ភទា4វិមោក8និងអភិញ្ញា6នេះខ្ញុំបានធ្វើឲ្យជាច្បាស់ហើយទាំងសាសនារបស់ព្រះពុទ្ធខ្ញុំបានប្រតិបត្តិហើយជីវប្រវត្តិព្រះសៃវលីក៏សន្មតថានឹងចប់ដោយសង្ខេបប៉ុណ្ណេះសូមអនុមោទនា